សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតទៅជាមួយនឹង Trim Start to Playhead ហើយនិង Trim End to Playhead អញ្ចឹងខ្ញុំចូលទៅ Stock Media ហើយខ្ញុំយក Media មួយប្រើហើយខ្ញុំយក Media នេះអញ្ចឹងខ្ញុំ click ទៅលើសញ្ញាលេខបូកដើម្បីធ្វើការតម្លាក់វាចូលក្នុង track អូខេបន្តមកទៀតខ្ញុំចូលទៅកន្លែងនេះមកខ្ញុំលុប track ណាដែលអត់មាន Media ហើយខ្ញុំចុចទៅលើកន្លែងនេះដើម្បីធ្វើការឲ្យវា feed មានន័យថាឲ្យវាពេញមួយ timeline តែម្ដងខ្ញុំ click មកអូខេអញ្ចឹងនៅក្នុង clip នេះគឺជា clip តែមួយទេអញ្ចឹងយើងមើលអានេះគឺជាកន្លែង start ហើយកន្លែងនេះគឺជាកន្លែង end កន្លែងចុងបញ្ចប់អញ្ចឹងឧបមាថាយើងចង់ធ្វើការកាត់អញ្ចឹងបន្ទាត់ពណ៌ក្រហមបញ្ឈរនេះយើងអាចហៅវាថាជា playhead ក៏បានឬក៏ជា head indicator ក៏បានវាប្រើដើម្បីធ្វើការបង្ហាញអំពីទីតាំងរបស់ clip នេះនៅពេលណាយើង move ដល់កន្លែងណាគឺវានឹងបង្ហាញនៅកន្លែងនេះតែម្ដងអញ្ចឹងឧបមាថាខ្ញុំចង់ធ្វើការកាត់វាពីកន្លែងចំណុច start នេះមកចំណុច playhead នេះអញ្ចឹងខ្ញុំគ្រាន់តែធ្វើការ right click នៅលើ media ហ្នឹង right click ហើយខ្ញុំយកពាក្យថា trim start to playhead យើងក៏អាចប្រើប្រាស់ shortcut key គឺ alt បូកជាមួយនឹងគ្នាបបើកអញ្ចឹង click លើវាមកអូខេអញ្ចឹងគឺវាកាត់ពីកន្លែងចាប់ផ្ដើមរហូតដល់ playhead មួយទៀតឥឡូវខ្ញុំ move cursor ឬក៏ move head indicator មកកន្លែងនេះអញ្ចឹងកន្លែងនេះគឺជាកន្លែង end ឥឡូវឧបមាខ្ញុំចង់ធ្វើការកាត់ clip ហ្នឹងពីកន្លែងចុងបញ្ចប់វារហូតមកដល់កន្លែង playhead ត្រង់ចំណុចនេះអញ្ចឹងខ្ញុំគ្រាន់តែ click select លើវាហើយខ្ញុំ right click ខ្ញុំយកពាក្យថា trim end to playhead ឬក៏យើងប្រើប្រាស់ទៅលើ shortcut key គឺ alt បូកជាមួយនឹងគ្នាបិទចេះ click លើវាមកអូខេអញ្ចឹងឃើញវាកាត់ឥឡូវមួយទៀតខ្ញុំលុបអានឹងចេញខ្ញុំ right click ហើយខ្ញុំ click ទៅលើ delete ខ្ញុំចូលទៅរក audio អូខេអញ្ចឹងខ្ញុំ click តម្លាក់ audio មួយចូលមកអូខេអញ្ចឹងឧបមាថាយើងចង់ធ្វើការកាត់ដូចគ្នាដែលវាអត់ខុសគ្នាទេហើយខ្ញុំចុចកន្លែងនេះដើម្បីវា zoom មកវា fit ខ្ញុំចង់ធ្វើការកាត់នៅកន្លែងណាមួយខ្ញុំចង់កាត់កន្លែងនេះពីចំណុចចាប់ផ្ដើមមកត្រង់ចំណុចកន្លែង playhead នេះអញ្ចឹងខ្ញុំគ្រាន់តែ click select ទៅលើ media ហ្នឹងហើយ right click ម្ដងទៀតអូខេយកពាក្យថា trim start to playhead click មកគឺវាកាត់តែម្ដងហើយឧបមាមួយទៀតខ្ញុំចង់ធ្វើការកាត់ពីចំណុចចុងបញ្ចប់ដែលយើងហៅថា end ហ្នឹងមកត្រង់ចំណុចកន្លែង playhead របស់យើងនេះអញ្ចឹងគឺកាត់ត្រឹមនេះចោលអញ្ចឹងយើងគ្រាន់តែ click select លើវាហើយយើង right click យើងយកពាក្យថា trim end to playhead យើងក៏អាចប្រើប្រាស់ shortcut key គឺ alt បូកជាមួយនឹងគ្នាបិទដូចជាមួយនឹង media ជាប្រភេទ clip video ដែរយើង click វាមកអូខេអញ្ចឹងគឺវាកាត់ត្រឹមនឹងចោលតែម្ដងអញ្ចឹងខ្ញុំគិតថាវាមិនពិបាកទេតើតងជាមួយនឹងការប្រើប្រាស់ទៅលើ trim start to playhead ហើយនិង trim end to playhead សូមអរគុណសូមជម្រាបលា